ចាបងប្អូនដែលគាត់មានបញ្ហាភ្នែកដុះកន្ទុយថ្លែនគឺសម្បូរខ្លាំងមែនតើបងប្អូនចាអញ្ចឹងបងប្អូនដែលគាត់មានបញ្ហាភ្នែកដុះកន្ទុយថ្លែនចាអ្នកខ្លះគាត់ត្អូញត្អែថាគាត់មិនហ៊ានទៅបកទេអ្នកខ្លះគាត់ថាគាត់អឺអត់មានជាបង្គោលគ្រួសារនៅក្នុងការធ្វើកិច្ចការងាររកស៊ីទំនប់បំរុងគ្រួសារទេអញ្ចឹងបើគាត់ទៅបកគាត់ត្រូវចំណាយពេលយូរនៅក្នុងការថែរក្សាអត់ឲ្យធ្វើកិច្ចការងារចាអញ្ចឹងគាត់ចង់ថាតើមានដំណោះស្រាយអីដែលយើងមិនបាច់ចាំទៅបកមិនបាច់ចាំទៅវះកាត់អីអញ្ចឹងណាអញ្ចឹងបងប្អូនចាគឺមានខាងខ្ញុំមានជាប្រភេទសុទ្ធគ្រាប់សម្រាប់លេបចាជួយរំលាយសាច់ខ្លាញ់កន្ទុយថ្លែនឲ្យរលាយច្រាស់ស្អាតចេញពីភ្នែករបស់យើងហ្នឹងម្ដងតិចម្ដងតិចហើយធានាជូនអត់មានផលប៉ះពាល់ដល់សុខភាពទេជាផលិតផលមានស្តង់ដាចាយើងអាចធ្វើកិច្ចការងាររកស៊ីប្រចាំថ្ងៃបានធម្មតាហើយយើងមានជាជម្រើសឈុតតូចចាឈុតកណ្ដាលនិងឈុតធំឲ្យបងប្អូនប្រើប្រាស់ចាអ្នកខ្លះគាត់ចង់ប្រើឈុតធំអ្នកខ្លះគាត់ចង់ប្រើឈុតតូចអ្នកខ្លះទៀតគាត់ចង់សាកល្បងតាមមួយប្រអប់ចាគឺយើងមានទៅតាមតម្រូវការរបស់ភ្ញៀវតែម្ដងអញ្ចឹងបងប្អូនដែលគាត់មានបញ្ហាចាទី1បញ្ហាភ្នែកស្ងួតទី2បញ្ហាភ្នែកកន្ទុយថ្លែនមិនថាកន្ទុយថ្លែនកម្រិតស្រាលមធ្យមឬក៏ក្រាស់ទេបងប្អូនអាចតាក់ទងមកបានចាទី3បញ្ហាស្អាប់ក្រចកភ្នែកភ្នែកឡើងបាយចាហើយនឹងបញ្ហាធ្ងន់ធ្ងរដូចជារលាកបាត់ភ្នែកចាទឹកដក់ក្នុងភ្នែកចាអាចតាក់ទងមកបានព្រោះយើងមានចាមួយមុខពីរមុខបីមុខគឺយើងដាក់ទៅតាមកម្រិតភ្នែកស្រាលមធ្យមធ្ងន់អញ្ចឹងណាបងប្អូនចាអញ្ចឹងបងប្អូនកុំបាច់បារម្ភព្រោះបច្ចេកវិទ្យាទំនើបជឿនលឿនគេបានស្រាវជ្រាវឃើញចាមានជាផលិតផលចម្រាញ់ពីធម្មជាតិប្រើប្រាស់ជួយរំលាយបញ្ហាសាច់ខ្លាញ់កន្ទុយថ្លែនហ្នឹងឲ្យជ្រះស្អាតចេញពីភ្នែករបស់យើងចាហើយនឹងបានជួយទៅដល់ចលនាចរន្តឈាមសរសៃឈាមបាតភ្នែកក៏ដូចជាជួយទៅដល់កោសិកាភ្នែកជួយស្ដារកំហើញជួយឲ្យភ្នែករបស់យើងហ្នឹងមានសំណើមបាត់បញ្ហាដូចជារកាំរមាស់ក្តៅក្នុងភ្នែកសាហៀហូរទឹកភ្នែកអាហ្នឹងវាសុទ្ធតែជាផលរំខានទេវានឹងបាត់ទៅមុនចាបើសិនតែយើងកើតកន្ទុយថ្លែនតិចតួចប្រើតាមមួយប្រអប់ឬក៏ពីរប្រអប់អីវាអាច100%តែបើសិនជាយើងកើតក្រាស់ខ្លាំងយូរខែឆ្នាំរ៉ាំរ៉ៃអាហ្នឹងវាអាចចំណាយពេលចា3ខែឬក៏4ខែទៅតាមជាក់ស្ដែងអញ្ចឹងបងប្អូនដែលគាត់មានបញ្ហាភ្នែកចាដែលគាត់ប្រើប្រាស់ផលិតផលជាច្រើនហើយនៅតែអត់ធូរអត់ថយចាអត់បាត់ឬក៏អ្នកដែលគាត់ធ្លាប់បកហើយប៉ុន្តែជាមិនបានប៉ុន្មានផងវាចាប់ផ្ដើមកកើតឡើងវិញចាអញ្ចឹងបងប្អូនអាចទំនាក់ទំនងមកខាងនាងខ្ញុំបានចានាងខ្ញុំមានដំណោះស្រាយជូនដូច្នេះហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់មានបញ្ហាដូចបានរៀបរាប់ខាងលើនេះចាប់អារម្មណ៍ចង់បានផលិតផលយកទៅប្រើប្រាស់ឲ្យបានទាន់ពេលវេលានោះអាចតាក់ទងមកខាងនាងខ្ញុំបានចា chat ក៏បាន call ក៏បានដែរចាតាមរយៈលេខ068 55 30 9 និង07 26 46 62ចាអាចតាក់ទងមកបានគ្រប់ពេលចាអរគុណ។